សូមគោរពនិងជម្រាបសួរទៅដល់បងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំបានចេញមកម្ដងទៀតហើយបងប្អូនណាដោយថ្ងៃនេះគឺខ្ញុំយកនៅភេទជាត្រាកនយកមកត្រាកនម្ដងហើយហ្នឹងហើយបងប្អូនទាំងអស់គ្នាដោយមួយរយៈនេះគឺគេថានឹងផ្អាករង្វាន់ដោយដល់ខែកញ្ញាអញ្ចឹងគឺខ្ញុំនៅតែបញ្ចេញវីដេអូពីរបៀបគោះដដែលទេព្រោះថាយើងមិនទាន់នឹងអស់រង្វាន់ទេបងប្អូនណាតើតែដល់ខែកញ្ញាហ្នឹងបានអស់រង្វាន់ទើបបានគេបញ្ឈប់ត្រឹមខែកញ្ញាហ្នឹងតែម្ដងហើយនឹងឲ្យបងប្អូនទាំងអស់គ្នាអញ្ចឹងគឺខ្ញុំនៅតែបន្តចេញវីដេអូភេសជ្ជៈផ្សេងផ្សេងបានដូចគ្នាហើយបងប្អូនក៏អាច comment លេងបានដែរចង់ឲ្យខ្ញុំយកនៅភេសជ្ជៈអីដែរយកមកគោះចែកជូនបងប្អូនអត់មើលរង្វាន់ជាមួយនឹងខ្ញុំហើយអញ្ចឹងយើងកុំឲ្យខាតពេលវេលាយូរយើងចូលមកគោះកំប៉ុងយើងតែម្ដងទៅហើយមុននឹងគោះបងប្អូនជួយចុច Subscribe ឬដាក់សញ្ញាកណ្ដឹងម្នាក់មួយទៅដើម្បីនឹងទទួលបាននូវវីដេអូថ្មីថ្មីហើយនឹងចង់ឲ្យខ្ញុំធ្វើវីដេអូអីបងប្អូនអាច comment លេងបានឥឡូវនេះគឺមិនទាន់នឹងរកនៅ content ធ្វើបានទេបងប្អូនណាអញ្ចឹងបងប្អូនក៏អាច comment បានដែរដោយ comment ចង់ឲ្យខ្ញុំធ្វើ content អីដែរមេតិកាអីដែរបងប្អូនណា comment នៅខាងក្រោមមកអញ្ចឹងខ្ញុំនឹងរើសមើលថា content ណាល្អនឹងអាចទៅមុខរួចខ្ញុំនឹងយក content ហ្នឹងយកមកធ្វើអញ្ចឹងណាបងប្អូនកុំឲ្យដាច់ដូច content នេះព្រោះថាឥឡូវហ្នឹងគឺដល់ខែកញ្ញាហ្នឹងគឺអាចនឹងដកចេញហើយអញ្ចឹងយើងកុំឲ្យខាតពេលវេលាយូរយើងមកអ៊ុតមើលតែម្ដងទៅយើងមើលមកជុំលេងទៅបងប្អូនណាយើងមើលមកជុំលេងទៅបងប្អូនឃើញកន្លែងណាប្លែកបងប្អូនជួយ comment ប្រាប់ផងហើយនេះគឺ 8A ខាងលើហើយខាងក្រោមគឺលេខ15រៀងចាំងណាបងប្អូនរៀងចាំងបន្តិចហើយអញ្ចឹងយើងកុំឲ្យខាតពេលយើងអ៊ុតគោះអ៊ុតមើលតែម្ដងទៅចង់ដឹងថាត្រូវឬក៏ខុសហើយខាងមុខនេះគឺរៀងបាញ់មកចំនេះចំខ្សែបន្ទាត់ហ្មងបងប្អូនណាហើយនេះគឺរៀងប្រឈីងចេះតិចអូខេតាឥឡូវយើងកុំឲ្យខាតពេលវេលាយូរយើងគោះមើលតែម្ដងទៅចង់ដឹងថាត្រូវឬក៏ខុសផាច់ចេញមកហើយបងប្អូនត្រូវអត់បងប្អូនបើកម្លាំងបន្តទៀតគឺមួយរយៈនេះគឺកោះខុសកោះខុសរហូតបងប្អូនដោយសារប្រហែលជាកំប៉ុងភ័យអីយ៉ាងមកទៅបានជាអត់ឲ្យត្រូវរង្វាន់ណាដល់ខែកញ្ញាហ្នឹងគេដករង្វាន់ដល់អញ្ចឹងកំប៉ុងកោះលែងត្រូវ2 3វីដេអូហើយបងប្អូន3ទាំងហ្នឹងហើយគឺកោះអត់ត្រូវទេអញ្ចឹងមុននឹងយើងបញ្ចប់វីដេអូយើងភ្លក់រសជាតិមួយសិនគឺថារសជាតិស្រាលបងប្អូនណាស្រាលសតុនរៀងឈ្ងុយឈ្ងុយណាបងប្អូនរៀងឈ្ងុយដែរហើយនឹងឲ្យបងប្អូនអរគ្នាក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេហើយបងប្អូនយល់ឃើញយ៉ាងណាទៅតាមការគូបងប្អូនហើយបើមានកន្លែងណាខុសឬក៏មិនសមរម្យអីសូមបងប្អូនអធិស្ឋានកុំយកដាក់ក្នុងចិត្តអីបងប្អូនណាកន្លែងណាល្អបងប្អូនគិតថាល្អទៅកន្លែងណាមិនល្អបងប្អូនកុំយកដាក់ក្នុងចិត្តអីហើយនឹងឲ្យបងប្អូនអរគ្នាអញ្ចឹងបងប្អូនជួយចុច Subscribe ដល់ Channel ខ្ញុំម្នាក់មួយទៅដើម្បីឲ្យខ្ញុំផ្ដល់កម្លាំងចិត្តឲ្យខ្ញុំណាធ្វើនៅវីដេអូថ្មីថ្មីចែកជូនបងប្អូនមើលលេងកម្សាន្តទៀតហើយនឹងឲ្យបងប្អូនអញ្ចឹងក្នុងវីដេអូនេះគឺមានពាក្យថាអរគុណទៅដល់បងប្អូនទាំងអស់គ្នាទេដែលបានចូលមកក្នុង Channel នេះមើលរហូតដល់ចប់ហើយខ្ញុំមានតែប៉ុណ្្នឹងទេសូមគោរពនិងជម្រាបលាទៅដល់បងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយៗទៀត។